Chà sụt đây con côn cái nàyยังthôi chấm nào thả tì bầm muối tầm po tì sai sụp bầm muối lùm hạt tì pi rồi con chấm nào tặng ăn chà chiêng mà nè tinh xì măng bầm bao đói khăn ông mùi bao miên tầm ngón 50 kg quất dọc xì măng nu tàu phơ piêng tật ban đập pi piêng các bạn năng ban piêng đập pi tại sẽ cho lắm nóไปถึงต้นจังเลยขนมเปียงมวยกวดปลาซีมังมาเพย์จุดมาเพย์5 กิโลกรัมตาเชียงนุ่นเอาสารซีมังปนมันกิโลกรัมตีดจ่าจังมันนั่งเก็บปรับทาเชียงมันนั่งติงซีมังปรับบ้าวมาบ้าวตรงเงิน50 กิโลให้กดยอดซีมังนั่งตัดเฟ้อเปียงบ้านดับปีเปียงให้ขนมเปียงคือกดปลาซีมังแต่มาเพย์จะมาเพย์5 กิโลเตจังในขนมนั่งคือยืนตัวเธอมัดคือยืนรกตรงnguồn xi măng tặng mày nán chà rồi tรงnguồn xi măng tặng hay dương vô tận độ nắng nè đập pi piêng mà piêng pra và pan nè chứ mà phơi chứ mà phơi pram con đập pi piêng tới cứ dương nó khơi xi măng đại nó xả lại chà nè rọc xi măng đại nó xả cứ pram báo con nắng mà bao 50 kg á chàให้ดอกนั้นนี่ดับปีเปียงมาเปียงปลามาเพย์จุดมาเพย์5 กิโลจังยังมันเตารอสิมังได้ปลาคือจะดับปีกุนนึงมาเพย์จุดมาเพย์5อ๋อจ้าให้มันยังอยู่สิมังมีต่างนั่งตัดดอกน่ะสิมังได้เก็บปลาให้ยังนึงเคยสิมังได้nóสารจ้าจังยังធ្វើประมาณวิธีมาอยู่50 กุน5ยังធ្វើលក្ខណៈត្រឡប់ចឹងចឹងដាក់50 មុខក៏បានដែរលំហាត់ត្រង់ទៅហ្នឹងអត់ខុសទេគ្រាន់ថាអ្នកគ្រូសេតាមលំដាប់លំដោយប្រធានចំណោទចា0 525ចានេះស៊ីម៉ង់ដែលមានទាំងអស់គឺ250 គីឡូហើយយើងរកស៊ីម៉ង់ដែលប្រើអស់ទាំង12ពីងគឺ 20.25 គុណ12 20.25គុណនឹង12ដាក់តាមលំដាប់ដាក់តាមផ្នែកគុតច្រឡំចាយើងគុណមកពី5 ដង 10 សិលិ0ត្រា1 2 ម្ដង 2 2 នឹង 1 5 2 0 ដង 0 2 2 ដង 4 5 ម្ដង 5 នេះលេខ 5 កូនចុចច្រឡំលេខ 6 2 ម្ដង 2 លេខនឹងដដែលទាំងអស់នេះសេមកចាហើយយើងធ្វើផាត់បូក0 ទម្លាក់ 5 + 5 10 ត្រា1អានម៉ាន 3 អានេះ 4 នេះ 2 យើងមើលតួគុណទី1ផ្នែកទស្សភាពមានប៉ុន្មានខ្ទង់មាន2ខ្ទង់អញ្ចឹងយើងកាត់2ដែរមកចឹងមានន័យថាអានេះគេប្រើអស់243 គីឡូក្រាមហ្មងព្រោះអី0ក្រោយក្បៀសគឺយើងអត់យកទេចាវាអត់ន័យហ៎ចាអញ្ចឹងយើងយកទម្ងន់ដែលមានទាំងអស់នេះមកនេះតាមលំដាប់លំហាត់នេះយើងធ្វើផាត់ដកយក250គុណយកមកដកទៅនេះក៏បានដែរតែយកមកដកនេះហ្មងដកហ្នឹង243ដកទៅមើលគ្រាន់មើលដឹងថាសល់ប៉ុន្មានឯងមែនអត់ចានៅសល់7 គីឡូក្រាមចានេះចឹងគាត់នៅសល់ស៊ីម៉ង់7 គីឡូក្រាមនេះជាចម្លើយចឹងកូនជួយចុច like វីដេអូឲ្យមើលផងបើសិនជាពេញចិត្តនៅចំណោទនេះឬអត់យល់ត្រង់ណាអាច comment សួរខាងក្រោមបាន